បាទមានពាក្យមួយសំខាន់មែនតើបាទនៅក្នុងការរស់ស៊ីបាទពាក្យហ្នឹងប្រសិនបើទាំងអស់គ្នាចេះប្រើបាទហើយប្រើឲ្យចំបាទហើយប្រើឲ្យល្អនិយាយរួមពាក្យមួយហ្នឹងវានឹងហុចផលផ្លែផ្កាមកក្នុងការតស៊ូនៅក្នុងការរស់ស៊ីហ្នឹងបានល្អបាទពាក្យមួយហ្នឹងគឺពាក្យបដោតបាទហើយបដោតហ្នឹងដែលខ្ញុំថាប្រើឲ្យត្រូវហ្នឹងប្រើឲ្យចំហ្នឹងគឺទាំងអស់គ្នាត្រូវចេះបដោតឲ្យជ្រៅបាទអ្នកខ្លះបដោតដែរប៉ុន្តែបដោតរយៈពេកណាបាទបដោតរយៈពេកគឺអត់ជោគជ័យទេបាទអាជីវកម្មទៅមុខបានតែមួយផ្លែតបាទហើយយើងយូរយូរទៅយើងហត់ទៅតែម្ដងអញ្ចឹងបានន័យថាយ៉ាងម៉េចបាទតោះគ្នាបដោតគឺត្រូវធ្វើយ៉ាងម៉េចបដោតឲ្យវាជ្រៅបាទដោតជ្រៅហ្នឹងគឺនៅពេលដែលជាទូទៅនៅពេលអាជីវកម្មក្រោម3ឆ្នាំបាទមានគ្នាយើងតែងតែជួបប្រទះមួយការលំបាកមែនទែនបាទនៅក្នុងការចាប់ផ្ដើមរស់ស៊ីហ្នឹងគឺគ្រាដំបូងនៃការចាប់ផ្ដើមហ្នឹងបាទហើយទៅពេលចឹងទៅនៅពេលដែលរស់ស៊ីកាត់ធ្វើម៉េចណែបាទនៅពេលហ្នឹងគឺអ្នកដែលគាត់អត់ចេះផ្ដោតជ្រៅបាទគាត់ផ្ដោតរៀងរះរះពេកទៅគាត់ឈប់ពីអាជីវកម្មហ្នឹងក៏មានបាទអ្នកខ្លះនៅបណ្ដាឆ្លៀតទៅរកចំណូលពីផ្សេងយកមកវិញនេះអានឹងហើយដែលធ្វើឲ្យការផ្ដោតយើងអត់រឹងមាំទេពេលតែខ្ញុំរស់ស៊ីខានមែនទែនក៏ធ្លាប់គិតអញ្ចឹងដែរបាទធ្លាប់គិតថាហូទៅធ្វើការហាងក្រៅទៅបានចំណូលថែមយកបន្ទុកទៅធ្លាប់គិតថាហូឆ្លៀតទៅធ្វើមុខរបរថ្មីទៅក៏លោកវាបានចំណូលជំនួសអាចាស់ហ្នឹងអញ្ចឹងណាបាទប៉ុន្តែការគិតបែបហ្នឹងក្រោយមកខ្ញុំចាប់ដើមដឹងថាការគិតបែបហ្នឹងគឺអត់ត្រូវទេបាទការគិតបែបហ្នឹងគឺតអស់គ្នាបដោតរយៈហើយបាទអញ្ចឹងតអស់គ្នាសម្រាប់តអស់គ្នាហើយខ្ញុំបាទសម្រាប់ខ្ញុំកាលហ្នឹងបាទកាលពី3ឆ្នាំដំបូងហ្នឹងខ្ញុំអត់គិតចឹងទេខ្ញុំគិតបដោតឲ្យវាជ្រៅវិញបាទបដោតលើអាជីវកម្មហ្នឹងបដោតឲ្យសុបហ្មងបាទអញ្ចឹងបដោតឲ្យវាជ្រៅហើយចំណាយពេលទាំងអស់បដោតឲ្យវាជ្រៅនេះអាបដោតជ្រៅនឹងហើយទៅពេលលទ្ធផលតអស់គ្នាឃើញបាទចាប់ក្រហមបាទទៅជាយាហោដែលលេចធ្លោបាទទៅជាយាហោមួយដែលលេចធ្លោខាងគំនិតរ៉ូស៊ីឃើញហ៎បាទហើយទៅពេលចឹងទៅនៅពេលដែលជា website មួយដែលលេចធ្លោតើអ្នកផ្សាយពាណិជ្ជកម្មគេរើសយកយើងឬក៏រើសយក website ផ្សេងនៅពេលដែលគេផ្សាយពាណិជ្ជកម្មតាក់ទងជាមួយនឹងអ្វីដែលគេគិតថាតាក់ទងមួយភ្ញៀវគេណាអញ្ចឹងគេរើសយកយើងហើយបាទអញ្ចឹងយាហោលេចធ្លោអញ្ចឹងហើយតទៅយាហោយើងលេចធ្លោនៅពេលតែភ្ញៀវចង់បានអីមួយគឺភ្ញៀវនឹកឃើញយើងហើយភ្ញៀវឃ្លានភ្ញៀវមករយើងភ្ញៀវចង់បានកន្លែងញ៉ាំកាហ្វេហើយផឹកជប់គ្នាតិចតួចគឺទៅកន្លែងយើងហើយដល់សារហេតុអីគឺយាហោយើងលេចធ្លោបាទហើយយាហោលេចធ្លោហ្នឹងគឺដល់សារហេតុអីគឺដល់សារតែយើងបដោតបានជ្រៅបាទបដោតជ្រៅនឹងហើយដែលធ្វើឲ្យយាហោយើងវាលេចធ្លោបាទនៅពេលដែលយើងបដោតទៅលើវាយូរទៅយើងធ្វើវាវាឆ្អិនណាបាទទៅពេលឆ្អិនទៅនិយាយរួមគុណភាពក៏វាប្រសើរណាបាទហើយអារម្មណ៍ក៏វាមានចេញមកបាទហើយអញ្ចឹងភ្ញៀវគាត់ពេញចិត្តជាងឃើញហ៎បាទអញ្ចឹងជំរើសជាយុទ្ធសាស្ត្របាទជាយុទ្ធសាស្ត្រសម្រាប់បងប្អូននៅក្នុងការចាប់ផ្ដើមរស់ស៊ីត្រូវតែនាំគ្នាបដោតឲ្យជ្រៅអញ្ចឹងសួរលោកគ្រូថាធ្វើយ៉ាងម៉េចដើម្បីបដោតឲ្យជ្រៅ
បាទធ្វើយ៉ាងម៉េចដើម្បីបដោតឲ្យជ្រៅទី1គឺទាំងអស់គ្នាត្រូវតែបន្តរស់នៅបាទអឺបន្តអឺផ្លូវរស់បន្តទៀតបាទអត់ត្រូវនៅក្នុងការចុះចាញ់ជាមួយនឹងការលំបាកនៅក្នុងការចាប់ដើមដំបូងដំបូងទេបាទគេដំបូងហ្នឹងវាលំបាកហើយបាទជាទូទៅហើយមិនមែនតែលំបាកតែយើងទេទោះបីនោះក្រុមហ៊ុនធំធំក៏គេពិបាកដែរខ្ញុំលើកឧទាហរណ៍ដូច Tesla អញ្ចឹងណាបាទ Tesla ស្ថាបនិក Tesla Elon Musk ទាំងអស់នេះស្គាល់គាត់ហើយបាទគាត់ស៊ូអង្គុយយំនៅក្នុងក្រុមហ៊ុនណាបាទអង្គុយយំនៅក្នុង Officeប៉ុន្តែគាត់អត់បែកកម្មដ្ឋានទេបាទគាត់អត់ផ្ដោតអត់បែកការផ្ដោតគាត់ទៅលើការផលិតឡានមួយដែលវាអស្ចារ្យដែលវាឈ្នះគូប្រកួតប្រជែងអញ្ចឹងណាបាទឡានដែលប្រសើរសម្រាប់មនុស្សលោកជាឃើញហ៎ហើយអញ្ចឹងគាត់បន្តរស់នៅក្នុងអាផ្លូវដែលគាត់កំពុងតែប្រវាក់ហ្នឹងណាអញ្ចឹងបានសម្រាប់បងប្អូនដែលកំពុងតែខ្វះភ្ញៀវបាទកំពុងតែរោស៊ីរោស៊ីរោស៊ីជួបមួយភ្ញៀវរដូវភ្ញៀវស្ងាត់ណារដូវកូវីដអញ្ចឹងណាហើយអញ្ចឹងតោះនេះកំពុងតែជួបរឿងទាំងអស់ហ្នឹងបាទកុំបែកការបដោតរបស់ខ្លួនបាទនិយាយមកបែបតោះនេះត្រូវតែនៅបន្តរកផ្លូវរស់ហើយនាំគ្នាបដោតឲ្យវាបានជ្រៅឃើញហ៎បាទហើយបដោតជ្រៅហ្នឹងគឺធ្វើអីទៀតទី2គឺច្នៃបាទតោះគ្នាត្រូវតែនាំគ្នាច្នៃប្រឌិតឲ្យបានខ្ពស់ហើយច្នៃប្រឌិតឲ្យចំណាបាទច្នៃប្រឌិតចំបានបដោតយើងបាននៅបដោតទៅលើវាបាទហើយបើតោះគ្នាអត់ច្នៃលើអ្វីដែលយើងកំពុងតែលក់ទេយើងច្នៃទៅលើអ្វីផ្សេងទៀតដែលយើងដែលមិនឋិតទៅក្នុងវិស័យជាមួយគ្នាផងអញ្ចឹងណាអញ្ចឹងគឺយើងមានបញ្ហាហើយអានឹងអញ្ចឹងកុំដូរបាទកុំដូរផលិតផលខ្លួនឯងណាបាទហើយគំដៅអាជីវកម្មអ្នកខ្លះរហូតដល់ដូរអាជីវកម្មទៀតអញ្ចឹងបានន័យថាអត់បានច្នៃទេអញ្ចឹងគួរច្នៃលើអ្វីដែលយើងកំពុងតែមានបាទច្នៃឲ្យវាប្រសើរឡើងវិញបាទច្នៃទាំងផលិតផលច្នៃទាំងយាហោច្នៃទាំងមនុស្សដែលកំពុងតែធ្វើការនៅក្នុងអាជីវកម្មយើងនឹងច្នៃទៅនាំវាធ្វើឲ្យស្ទាត់ទៅគឺអានឹងហើយជាការបដោតឲ្យបានជ្រៅឃើញហ៎បាទហើយទី3ទាំងអស់គ្នាទៅស៊ូឲ្យយកឲ្យបានយ៉ាងតិច3ឆ្នាំណាបាទបានន័យថាបដោតនឹងបដោតយ៉ាងតិចក៏បាន3ឆ្នាំលើស3ឆ្នាំដែរបាទក្មេងចេះដើរនៅអាយុយ៉ាងតិចណាក៏3ឆ្នាំដែរបាទអញ្ចឹងណាក្មេងខ្លះចេះរត់ផងអាយុ3ឆ្នាំហ្នឹងគាត់អាចចេះរត់ផងប៉ុន្តែក្មេងទៅ6ខែហ្នឹងបាទអាជីវកម្មទៅចាប់ដើមបាន6ខែទៅចាប់ដើមបាន3ខែហេតុអីបានតើអ្នកគ្នាចង់ចេះរត់បាទអត់ទេអត់ទេបាទវាអត់ទាំងទាន់ចេះវាផងហើយហេតុអីយើងចង់ចេះរត់ហើយអ្នកខ្លះអត់ទេអឺចង់ផ្លាស់ប្ដូរទិសដៅឃើញហ៎អាហ្នឹងគឺយើងអត់ចេះបដោតទេអញ្ចឹងតោះគ្នាធ្វើតាមលោកគ្រូទៅបាទហើយនាំគ្នាបដោតឲ្យបានជ្រៅណាទៅរំលឹកខ្លួនឯងពីថ្ងៃហ្នឹងទៅនាំគ្នាបដោតឲ្យបានជ្រៅនឹងពេលហ្នឹងតោះគ្នានឹងទៅដល់គោលដៅណាបាទហើយចុងក្រោយកុំភ្លេចចូល subscribe channel YouTube លោកគ្រូម្នាក់មួយផងបាទសំខាន់ណាហើយកុំភ្លេច subscribe channel YouTube របស់ Business Cambodia មួយដែរបាទតែសារមានគំនិតរស់ស៊ីជាច្រើននៅទីនោះបាទអរគុណច្រើន